នារីដែលគ្រូពេទ្យច្រឡំកាត់ពោះវៀនបានធូរស្រាយហើយហើយនៅពេលនេះក៏បានព្យាបាលនៅក្នុងប្រទេសថៃថែមទៀតផងបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងនារីម្នាក់ដែលទទួលបាននៅសេវាព្យាបាលនៅខុននងមន្ទីរពេទ្យនៅម្ដុំសាដាបង្ក្រងម្ដុំថ្នល់ជាលេខ3នៅពេលថ្មីថ្មីដែលគ្រូពេទ្យអះអាងថាជាតងសុខគឺជាពោះវៀននោះដែលបង្កមានការព្យាបាលយ៉ាងខ្លាំង រហូតដល់មានការលើកឡើងជាបន្តបន្តនិងមន្ត្រីតែប៉ុណ្ណោះត្រូវបានបញ្ជូនយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាលម៉ែនរហូតដល់ចុងក្រោយអស់សង្ឃឹមប៉ុន្តែឥឡូវនេះបន្ទាប់ពីបញ្ជូនទៅកាន់ប្រទេសថៃនាងមានសង្ឃឹមវិញហើយក្រោយពេលដែលរូបនាងដើរបានអាចនិយាយបានខ្លះទាំងទឹកមុកញញឹមញញែងនិងលក្ខណៈសប្បាយរីករាយដោយហាក់បីដូចជាមានសង្ឃឹមសាជាថ្មីក្រោយពេលដែលត្រូវបានសម្ដេចកទេសប្រិយបណ្ឌិត ផ្ដល់ថ្លៃការព្យាបាលទាំងស្រុងតែម្ដងចំពោះរូបនាងផងដែរនោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពីឆានែលខ្ញុំបាទពុកម៉ែបងប្អូនប្រកាសជាបានជ្រាបពាក់ព័ន្ធជាមួយនឹងករណីដ៏ភ្ញាក់ផ្អើលមួយគឺរឿងរ៉ាវរបស់គ្រូពេទ្យនៅមន្ទីរសម្រាប់ព្យាបាលដើមអង្ក្រងដែលនៅពេលថ្មីៗនេះបានមិនដាច់បណ្ដោយឲ្យគ្រូឈ្មោះ ដែលមិនមានវិជ្ជាជីវៈច្បាស់លាស់បានធ្វើការជួយចាត់ការស្ត្រីម្នាក់បែរជាយល់ថាពូវៀនជាតងសងពាក់ព័ន្ធជាមួយនឹងរឿងនេះអាការៈរបស់ស្ត្រីដែលមានឈ្មោះថាសឿងស្រីអូនដែលមានអាយុ22ឆ្នាំនៅក្នុងភូមិអន្លង់រមៀតឃុំអន្លង់រមៀតស្រុកកណ្ដាលស្ទឹងនៃខេត្តកណ្ដាលនៅពេលនេះបានប្រសាលល្អឡើងវិញហើយបន្ទាប់ពីទៅព្យាបាលនៅក្នុងប្រទេសថៃសូមជម្រាបផងដែរថាស្ត្រីរងគ្រោះមួយនេះ គឺត្រូវបានមន្ត្រីសម្រាប់ជាបាលដើមអង្ក្រងប្រៃតតឹងស្ថិតនៅក្នុងភូមិរមៀតឃុំព្រះនិព្វានស្រុកកងពិសីនៃខេត្តកំពង់ស្ពឺបានចូលរួមនៃករណីរំលូតនិងខុសបច្ចេកទេសរហូតដល់ថ្នាក់ការកាត់ពោះវៀនថាគឺជាតងសងគឺបណ្ដាលឲ្យនារីរងគ្រោះមានរបួសធ្ងន់នៅក្នុងនោះផងដែរនៅក្នុងថ្ងៃទី8ខែ12ឆ្នាំ2022ក្រសួងសុខាភិបាលក៏បានសម្រេច បាត់មន្ទីរសម្រាប់ជាបាលដើមអង្ក្រងនឹងដោះហូតលិខិតអនុញ្ញាតឲ្យបើកមន្ទីរសម្រាប់ជាបាលចំពោះជនដែលមានឈ្មោះថាជាមន្ទីរឯកជនសម្រាប់ជាបាលដើមអង្ក្រងរបស់លោកស្រីវិជ្ជបណ្ឌិតសួរច័ន្ទរស្មីជាអ្នកទទួលខុសត្រូវដោយមូលហេតុប្រើប្រាស់បុគ្គលិកផ្សេងៗគ្មានការបណ្ដុះបណ្ដាលត្រឹមត្រូវគ្មានការចុះបញ្ជីនិងគណៈវិជ្ជាជីវៈ នៅក្នុងការជួនដំណឹងដល់ក្រសួងសុខាភិបាលជាដើមចំពោះកំហុសឆ្គងទាំងនេះក្រសួងក៏តម្រូវឲ្យម្ចាស់មន្ទីរសម្រាប់ជាដាបាលដើមអង្ក្រងនិងអ្នកដែលបានប្រព្រឹត្តខុសកំហុសនិងក្រុមសិលធម៌វិជ្ជាជីវៈទទួលខុសត្រូវចំពោះមុខច្បាប់ជាធរមានជាងនេះទៅទៀតក្រសួងលោកក៏បានសម្រេចផ្អាកការងារឆ្មបឈ្មោះអង្គធិរិនរយៈពេល2ឆ្នាំផងដែរ ហើយគួររំលឹកផងដែរថាស្ត្រីរងគ្រោះដែលមានឈ្មោះថាសឿនស្រីអូននាងបានចូលសម្រាប់ព្យាបាលនៅគ្លីនិកដើមអង្ក្រងកាលពីថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2022ដោយរោគវិនិច្ឆ័យរោគឃើញថាកូននាងខូចនៅក្នុងផ្ទៃដល់8សប្តាហ៍ពលគឺក្រុមគ្រូពេទ្យគ្លីនិកមួយនេះក៏បានធ្វើការព្យាបាលដោយករណីបែបបុរាណដោយករណីយកចេញនឹងបន្តសម្រាប់ព្យាបាលនៅគ្លីនិកនេះមួយយប់ ហើយក៏បានចេញពីគ្លីនិកដើមអង្ក្រងនៅក្នុងថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022នៅក្នុងនោះផងដែរដល់ថ្ងៃទី22ខែវិច្ឆិកាស្ត្រីអ្នកជំងឺក៏បានមកគ្លីនិកដដែលម្ដងទៀតដោយរោគសញ្ញាឈឺពោះខ្លាំងនៅផ្នែកខាងក្រោមហើយរួចក៏គ្រូពេទ្យនឹងបានធ្វើការសម្អាតនិងដើម្បីឲ្យនាងមានការធូរស្បែកវិញដោយមានអាការៈធ្ងន់គ្លីនិកក៏បានបញ្ជូនស្ត្រី នឹងទៅព្យាបាលជំងឺបន្តនៅភ្នំពេញបើយោងទៅតាមគណនី Facebook ដែលក្រុមគ្រូពេទ្យរងគ្រោះដែលក្រុមគ្រូសាជំនុំគ្រូបានលើកឡើងថាស្ត្រីមានផ្ទៃពោះ5ខែនេះគឺមានករណីកូនខូចនៅក្នុងផ្ទៃដែលយកមកព្យាបាលនៅមន្ទីរពេទ្យសារប្រិយតតឹងគឺករណីយកចេញរួចហើយក៏សម្អាតអស់400ដុល្លារតែបែរជាកាត់ពោះវៀនថែជាតងសោក នឹងបណ្ដាលឲ្យនាងមានករណីសភាពធ្ងន់ធ្ងរប៉ុន្តែឥឡូវនេះនារីដែលជាជនរងគ្រោះនាងមានសភាពល្អប្រសើរឡើងវិញហើយជាពិសេសអាចដើរបាននិយាយបានទឹកមុខក៏ប្រាក់ចាប់ផ្ដើមញញឹមមានលក្ខណៈហុងស៊ុយសាជាថ្មី
Giang nè kè đòi rõ hốt một tốt nâng phê ba cho bọn nì. Dương có châu ruộng ọp ọ xa tố, chôm phụp ôn xây. Đại niêng miên sập hiếp lọ bảo xa làng huynh. Cái đòi phê đai xâm rạc tập chứa bàn được nông bà tế thay. Đòi bà tế thay kê bàn chứa bàn. Đòi bì thi xa, xinh xinh, cứ cả ra nây to phụ viên làng huynh trở đàm. Đối chân nó bùa ra miên ni miên bản năng. Đàm bây từ tư bàn ở bùa ra miên thâm mây bọn thèm tiến. Xôm mê ta chui subscribe nâng like. Chúng bát xôm ọ cốt nâng xôm cổ rộp lìa.